សូមជូនកំពូលអ្នកមាននៅទីក្រុងបាប៊ីឡូនម៉ាស៊ីនបន្សុទ្ធខ្យល់ Air Purifier ជួយសម្អាតធូលីពីក្នុងខ្យល់ធ្វើឲ្យដង្ហើមស្រស់ថ្លា Han Hua Travel and Tour មានសេវាកម្មកក់សម្បត្តិយន្តហោះនិងធ្វើអត្តសញ្ញាណប័ណ្ណកិត្យានុភាពរបស់ក្រុងបាប៊ីឡូនបាអ្នកដឹងរូបមន្តដើម្បីរកលុយអ្នកអាចរកលុយបានច្រើនតាមសេចក្តីប្រាថ្នានៅក្នុងប្រវត្តិសាស្ត្រនៃមនុស្សជាតិបាប៊ីឡូនគឺជាទីក្រុងដ៏ថ្កុំថ្កើងបំផុតគ្មានទីក្រុងណាអាចប្រៀបបានឡើយឈ្មោះបាប៊ីឡូនគឺជានិមិត្តរូបនៃរតនសម្បត្តិនិងភាពរុងរឿងរតនសម្បត្តិដូចជាត្បូងមាសប្រាក់កែវកងមានច្រើនរាប់មិនអស់បើគិតមួយផ្លេតគេមុខជាយល់ថាបាប៊ីឡូនប្រកាសជាស្ថិតនៅចំទីតាំងល្អបំផុតណាមួយនៃតំបន់ត្រូពិចដែលសម្បូរទៅដោយព្រៃឈើនិងរ៉ែជាក់ជាមិនខានតែធាតុពិតបាប៊ីឡូនគឺស្ថិតនៅតាមដងទន្លេអឺហ្វ្រាតដែលជាតំបន់វាលរាបនិងជ្រលងភ្នំដែលគ្មានជីជាតិគ្មានព្រៃឈើគ្មានរ៉ែសូម្បីតែថ្មសម្រាប់ធ្វើសំណង់ក៏គ្មានម្យ៉ាងវិញទៀតបាប៊ីឡូនក៏មិនស្ថិតនៅចំផ្លូវពាណិជ្ជកម្មថែមទៀតផងចំណែកឯភ្លៀងក៏មិនមានគ្រប់គ្រាន់សម្រាប់ដាំដំណាំដែរតាមកិត្យានុភាពរបស់បាប៊ីឡូនគឺការចេញពីសមត្ថភាពនិងទេពកោសលរបស់មនុស្សសុទ្ធសាធគឺសមត្ថភាពកែច្នៃជោគវាសនារបស់ខ្លួនរហូតទទួលជោគជ័យដោយអ្វីដែលចង់បានដោយប្រើគ្រប់មធ្យោបាយដែលមានកម្លាំងមនុស្សបានកសាងក្រុងបាប៊ីឡូនឲ្យក្លាយជាមជ្ឈមណ្ឌលកសិកម្មជាទីក្រុងចំនួនដ៏ធំសម្បើមនិងជាទីក្រុងកោះកោដោយពួកអភិជនរស់នៅបានរយៈពេលរហូតដល់រាប់ពាន់ឆ្នាំនៅពេលកម្លាំងមនុស្សត្រូវបាត់បង់បាប៊ីឡូនក៏ក្លាយជាទីក្រុងតូតេស្អាតគ្របដណ្ដប់ទៅដោយវាលខ្សាច់រហូតមកដល់សប្ដថ្ងៃនេះធម្មជាតិបានផ្ដល់ឲ្យបាប៊ីឡូននៅវត្ថុពីរយ៉ាងតែប៉ុណ្ណោះគឺដីនិងទឹកទន្លេប៉ុន្តែបាប៊ីឡូនមានវិស្វករដែលមានសមត្ថភាពខ្ពស់អាចបង្វែរទឹកទន្លេអឺហ្វ្រាតដោយប្រើទំនប់និងប្រឡាយទឹកបង្កើតបានជាប្រព័ន្ធធារាសាស្ត្រដ៏ធំសម្បើមនិងដ៏ជោគជ័យបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃមនុស្សជាតិទឹកហូរចេញពីជ្រលងភ្នំបានចាក់ចូលទៅតាមប្រឡាយទឹកនានាដែលត្រូវគេប្រើប្រាស់ដើម្បីស្រោចស្រពដំណាំប្រព័ន្ធនេះកើតចេញពីភាពប៉ិនប្រសប់ដ៏ឆ្លៀសវៃបំផុតរបស់មនុស្សកាលសម័យនោះភោគផលកសិកម្មដ៏ច្រើនអស្ចារ្យបានកើតចេញពីប្រព័ន្ធធារាសាស្ត្រទាំងអស់នោះហើយច្រើនរហូតដល់ពិភពលោកមិនធ្លាប់បានឃើញពីមុនមកអ្នកវិទ្យាសាស្ត្រជាច្រើនយល់ថាបាប៊ីឡូននិងទីក្រុងនានានៅតាមបណ្ដោយទន្លេអឺហ្វ្រាតនេះមានអាយុកាលចាស់ជាងទីក្រុងបុរាណផ្សេងទៀតដែលមាននៅក្នុងកំណត់ត្រាអាយុកាលពិតប្រាកដគឺ8000ឆ្នាំមុនមកម្ល៉េះមនុស្សដែលបានចូលមករស់នៅក្នុងក្រុងបាប៊ីឡូនគឺជនជាតិស៊ូមើហើយពួកគេរស់ក្នុងទីក្រុងដែលមានជញ្ជាំងព័ទ្ធជុំជិតពួកគេគឺជាមនុស្សមានការអប់រំខ្ពស់និងមានចំណេះដឹងជ្រៅជ្រះដោយយោងទៅលើប្រវត្តិសាស្ត្រពួកគេគឺជាមនុស្សដំបូងបង្អស់ដែលជាវិស្វករជាតារាវិទូគណិតវិទូហើយក៏ជាអ្នកបង្កើតអក្សរសម្រាប់ប្រើប្រាស់មុនគេដែរប្រជាជនបាប៊ីឡូនជាអ្នកជំនាញខាងហិរញ្ញវត្ថុនិងពូកែធ្វើពាណិជ្ជកម្មពួកគេគឺអ្នកបង្កើតឲ្យមានប្រាក់មុនគេដើម្បីធ្វើការដោះដូរផលិតផលនិងជាអ្នកបង្កើតកិច្ចសន្យានិងឯកសារសម្គាល់សិទ្ធិលើទ្រព្យសម្បត្តិថែមទៀតផងក្រៅពីប្រព័ន្ធធារាសាស្ត្រវិស្វករបាប៊ីឡូនបានធ្វើគម្រោងធំអស្ចារ្យមួយទៀតគឺបានរៀបចំឲ្យមានប្រព័ន្ធលូបង្ហូរទឹកដើម្បីប្រែក្លាយតំបន់វាលភក់ដ៏ធំសម្បើមមួយនៅមាត់ទន្លេអឺហ្វ្រាតនិងទីក្រីសឲ្យទៅជាតំបន់កសិកម្មលក្ខណៈពិសេសមួយទៀតរបស់បាប៊ីឡូនគឺជញ្ជាំងដែលព័ទ្ធជុំវិញទីក្រុងវាគឺជាជញ្ជាំងដ៏មហិមារហូតដល់បុរាណវិទូបានកំណត់ចំណាត់ថ្នាក់ជញ្ជាំងនោះថារតនសម្បត្តិមួយក្នុងចំណោមរតនសម្បត្តិទាំង7នៅលើโลกដូចទៅនឹងប្រាសាទពីរ៉ាមីតនៅប្រទេសអេស៊ីបដែរម្ចាស់ក្សត្រីស៊ីមើរ៉ាមីសត្រូវបានគេចាត់ទុកថាជាអ្នកផ្ដើមគំនិតក្នុងការកសាងជញ្ជាំងទីក្រុងឡើងប
ុន្តែគេនៅមិនទាន់រកឃើញស្នាមជញ្ជាំងដែលទ្រង់បានកសាងមុនដំបូងគេបង្អស់នៅឡើយទេដូច្នេះកម្ពស់របស់វាក៏នៅមិនទាន់មាននរណាដឹងឲ្យប្រកាសដែរតែបើតាមអ្នកនិពន្ធមុនដែលសរសេរអំពីប្រវត្តិនៃទីក្រុងនេះបានធ្វើការប៉ាន់ប្រមាណថាវាអាចមានកម្ពស់ប្រហែល15ម៉ែត្រទៅ18ម៉ែត្រនិងធ្វើអំពីដុំឥដ្ឋដែលមានគូទឹកព័ទ្ធជុំវិញជញ្ជាំងដែលសាងសង់ក្រោយមកទៀតកាន់តែធំសម្បើមឡើងនិងត្រូវបានចាប់ផ្ដើមកសាងប្រហែលជា600ឆ្នាំមុនគ្រិស្តសករាជដោយស្ដេចព្រះនាមណាបូប៉ូឡាសាដោយសារគម្រោងសាងសង់នោះធំមហិមាព្រះអង្គទ្រង់ចូលទីវង្គតមុនសំណង់ជញ្ជាំងត្រូវបានបញ្ចប់ដូច្នេះគម្រោងបន្តព្រះរាជបុត្ររបស់ទ្រង់ព្រះនាមណេបូឆានេសាកម្ពស់និងប្រវែងរបស់ជញ្ជាំងក្រោយនេះធំអស្ចារ្យដែលធ្វើឲ្យយើងនឹកស្មានមិនដល់វាត្រូវបានគេជឿថាមានកម្ពស់រហូតដល់50ម៉ែត្រគឺស្មើអាគារកម្ពស់15ជាន់និងប្រវែងសរុបប្រហែលជាចន្លោះពី14ទៅ17គីឡូម៉ែត្រឯណោះចំណែកទំហំខាងលើជញ្ជាំងធំរហូតដល់រទេះសេះចំនួន6អាចបោប្រណាំងគ្នាបានប៉ុន្តែបច្ចុប្បន្នជញ្ជាំងនេះបានបាក់បែកនៅសល់តែគ្រឹះនិងគូទឹកព័ទ្ធជុំវិញតែប៉ុណ្ណោះក្រៅពីរងការខូចខាតដោយកន្លែងជនជាតិអារ៉ាប់មួយចំនួនបានធ្វើឲ្យជញ្ជាំងនេះខូចខាតទាំងស្រុងតែម្ដងដោយជីកកកាយយកដុំឥដ្ឋទៅសង់លំនៅឋានរបស់ខ្លួនជញ្ជាំងក្រុងបាប៊ីឡូនបានធ្វើឲ្យសត្រូវដែលមកឈ្លានពានបរាជ័យស្ដេចជាច្រើនព្យាយាមដណ្ដើមកាន់កាប់ទីក្រុងមួយនេះប៉ុន្តែមិនសម្រេចចំនួនកងទ័ពបញ្ជូនមកក្នុងសង្គ្រាមដើម្បីវាយកាន់កាប់ក្រុងបាប៊ីឡូននៅកាលពីសម័យនោះគឺមិនតូចតាចនោះទេអ្នកប្រវត្តិសាស្ត្របាននិយាយថាវាមានទ័ពសេះរហូតដល់10,000ទ័ពរទេះសេះចំនួន25,000ទ័ពថ្មើរជើងចំនួន1,200កងហើយក្នុងមួយកងមានទាហានដល់ទៅ1,000នាក់ជាធម្មតាគេត្រូវការពីពេល2ទៅ3ឆ្នាំដើម្បីរៀបចំស្បៀងនិងអាវុធដើម្បីត្រៀមធ្វើសង្គ្រាមនេះបានមកទល់ឆ្នាំ540មុនគ្រិស្តសករាជបាប៊ីឡូនមិនធ្លាប់ធ្លាក់ក្រោមការគ្រប់គ្រងរបស់សត្រូវណាមួយនៅឡើយទេហើយសូម្បីតែជញ្ជាំងក្រុងក៏មិនទាន់មាននរណាអាចវាយបំបាក់បាននៅឡើយដែរការធ្លាក់ចុះនៃក្រុងបាប៊ីឡូនមានលក្ខណៈខុសពីធម្មតាសឹងតែមិនគួរឲ្យជឿហ្សៃរ៉ុសដែលជាក្រុមវាទីនិយមមួយកាលសម័យនោះចង់វាយទម្លុះជញ្ជាំងដ៏រឹងមាំនេះពេលនោះទីប្រឹក្សារបស់ស្ដេចបាប៊ីឡូនព្រះបាទណាបូនីដាសបានទូលថ្វាយព្រះអង្គឲ្យចេញតបប្រយុទ្ធតទល់នឹងហ្សៃរ៉ុសគឺបំណងដើម្បីកុំឲ្យសត្រូវមកដល់ជើងក្រុងតន់ក្រោយពីកងទ័ពបាប៊ីឡូនបរាជ័យម្ដងហើយម្ដងទៀតកងទ័ពដែលនៅសេសសល់បានភៀសខ្លួនចេញពីទីក្រុងអស់ធ្វើឲ្យហ្សៃរ៉ុសអាចចូលកាន់កាប់និងប្រមូលយកទ្រព្យសម្បត្តិទាំងអស់ដោយគ្មានអ្នកណាហ៊ានតតាំងក្រៅពីនោះមកអំណាចនិងកិត្យានុភាពរបស់បាប៊ីឡូនបានធ្លាក់ចុះបន្តិចម្ដងអស់រយៈពេលពី2ទៅ300ឆ្នាំបន្តគ្នារហូតដល់ត្រូវបានគេបោះបង់ចោលទាំងស្រុងហើយក្លាយទៅជាទីក្រុងវីលរហោស្ថានមានតែខ្សល់និងភ្ជុះខ្សាច់បាប៊ីឡូនបានដួលរលំនិងមិនអាចងើបឡើងវិញក៏ពិតមែនប៉ុន្តែគេឈ្មោះរបស់វាស្ថិតទេព្រោះចំណេះដឹងដែលក្រុងនេះបានបន្សល់ទុកត្រូវបានរក្សារហូតដល់បច្ចុប្បន្នដោយសារកាលពីរាប់ពាន់ឆ្នាំមុនក្រដាស់នៅមិនទាន់ត្រូវបានគេបង្កើតឡើងនៅឡើយពួកគេប្រើប្រាស់បន្ទះដីឥដ្ឋសើមដើម្បីកត់ត្រាពេលណាសរសេរចប់គេយកបន្ទះដីឥដ្ឋនោះទៅដុតឲ្យក្លាយជាបន្ទះឥដ្ឋរឹងមាំវាមានទទឹងប្រហែលជាង15សង់ទីម៉ែត្រនិងបណ្ដោយប្រហែល20សង់ទីម៉ែត្រនិងមានកម្រាស់ប្រហែល2សង់ទីម៉ែត្រនៅសម័យនោះបន្ទះដីឥដ្ឋត្រូវបានគេប្រើប្រាស់ជាផ្លូវការដូចក្រដាស់យើងប្រើនៅក្នុងសម័យបច្ចុប្បន្នដែរគេប្រើវាដើម្បីសរសេររឿងព្រេងកំណាព្យប្រវត្តិសាស្ត្រព្រះរាជក្រឹត្យច្បាប់សម្បត្តិសម្គាល់ទ្រព្យសម្បត្តិកិច្ចសន្យានិងសម្បត្តិដែលត្រូវផ្ញើទៅកាន់ទីកន្លែងឆ្ងាយឆ្ងាយដោយសារបន្ទះដីឥដ្ឋទាំងនេះហើយទើបយើងអាចដឹងច្រើនអំពីរបៀបធ្វើទំនាក់ទំនងនិងអាកប្បកិរិយារបស់មនុស្សនៅក្នុងទីក្រុងមួយនេះឧទាហរណ៍នៅលើបន្ទះដីឥដ្ឋមួយមានសរសេរថាមានពេលមួយនោះអតិថិជនម្នាក់បាននាំគោមួយក្បាលដើម្បីដូរយកស្រូវសាលីចំនួន7បាវ3បាវត្រូវបានគេឲ្យភ្លាមភ្លាម
ហើយ4បាវទៀតត្រូវគេបញ្ជូនមកឲ្យនៅពេលណាដែលអតិថិជននោះត្រូវការលើលោកនេះលុយគឺជាឧបករណ៍សម្រាប់វាស់ភាពជោគជ័យមានលុយគឺមានសម្បត្តិលោកីយ៍លុយមិនអាចខ្វះបានទេសម្រាប់ជនណាដែលដឹងពីរូបមន្តរកលុយរូបមន្តរកលុយនៅសម័យបច្ចុប្បន្នគឺមិនខុសពីរូបមន្តដែលពួកអភិជនប្រើនៅសម័យបាប៊ីឡូនកាលពី6000ឆ្នាំមុនឡើយ។